កន្លែងដែលខ្ញុំបានគេងនៅកោះរងអញ្ចឹងណាគេមានកម្រងទៅកោះរងឯងអាចមើលវីដេអូនឹងបានដឹងថាស្នាក់នៅនៅណាកន្លែងណាដែលគួរទៅលេងសម្រាប់អ្នកដែលចូលចិត្តស្ងាត់ប៉ុន្តែអត់ស្ងាត់ហ្នឹងហើយនៅឆ្នេរឡងសែតមានគ្រប់សពឆ្នេរនឹងស្ងាត់តែប៉ុន្តែអ៊ូអសបោមនុស្សសបោជនជាតិបរទេសខ្មែរយើងមានមួយមួយឯងប៉ុន្តែនៅក្នុងគេឡើង chill គេងអាំងថ្ងៃហាត់ប្រាណនៅឆ្នេរអានសភៅហែទឹកខ្សាច់ពណ៌សមានមកចប់មានលក់អីញ៉ាំមានគ្រប់ទាំងអស់ហ្មងអញ្ចឹងវីដេអូហ្នឹងខ្ញុំបង្ហាញពីកន្លែងដែលខ្ញុំបានគេងនៅឆ្នេរ Long Set អញ្ចឹងបញ្ជាក់នៅឆ្នេរ Long Set នៅលើកោះរងអញ្ចឹងខ្ញុំគេងហ្នឹងគឺគេមានសេវាកម្មជួយយកអីវ៉ាន់យើងពីផែទៅអូតែនៅតែម្ដងអញ្ចឹងពីផែទៅអូតែមិនឆ្ងាយពេកទេប៉ុន្តែគ្រាន់តែពេលយើងមានអីវ៉ាន់ទៅធ្ងន់យើងដើរទៅឆាប់ហត់យើងចាប់ផ្ដើម relax បដាបដាចាប់ពីផែហ្នឹងទៅ Long Set ហ្នឹងអូយតាមផ្លូវគឺមនុស្សច្រើនណាស់ហើយជនជាតិបរទេសហើយមិនបាច់ឆ្ងល់ថាពួកគាត់តាណាគឺនៅលើកោះរងទាំងអស់គ្នាហ្មងគេងអានសភៅអាំងថ្ងៃហែទឹកអូយឆ្នេរឡងសិតហ្នឹងដូចខ្ញុំបានបញ្ជាក់លោកមុនចឹងខ្ញុំធ្លាប់ចេញវីដេអូមួយតាក់ទងពីកន្លែងដែលខ្ញុំបានទៅដើរលេងនៅកោះរងហើយក៏ខ្ញុំបានសន្យានឹងខ្លួនឯងថាពេលមកលេងកោះរងលើកក្រោយខ្ញុំគេងនៅឡងសេតឥឡូវខ្ញុំបានមកគេងនៅឡងសេតហើយអញ្ចឹងណាគេចង់មើលវីដេអូតាក់ទងនឹងដើរលេងកោះរងមុនអាចចូលមើលវីដេអូហ្នឹងបាន ចឹងធាដំបូង បានគេងហ្នឹងគឺឈ្មោះ Royal Sea Resort ចឹង resort ហ្នឹងគាត់ទៅបើកឲ្យស្អាតហើយថ្មីហើយតម្លៃក៏គួរសមដែរទីតាំងគាត់ល្អហើយក៏មាន free breakfast ទៀតនេះ room tour ដែលខ្ញុំបានគេងបន្ទប់ខែមួយចឹងក្នុងខែមួយនេះគេបាន2នាក់ឬក៏យើងចង់គេ3នាក់ក៏បានដែរថែម extra bed តែថែមលុយដែរមិន free ណាចឹង room tour ខ្លះខ្លះហើយបន្ទប់គាត់ថ្មីឯងហើយឈើនេះឈើភ្លឺភ្លឺមិនឈើស្អាតស្អាតទេចឹងបន្ទប់គាត់រៀងទលាយដែរហើយក៏ខ្ញុំមាន room tour តាក់ទងនឹងបន្ទប់ខែ2គេងគ្នាបាន3នាក់ក៏ទលាយហើយទេសភាពគេស្អាតអញ្ចឹងហើយ resort គាត់តំតែធ្វើរួចអញ្ចឹងទៅថ្មីហើយទេសភាពគឺនៅលើឆ្នេរ Long Set ហ្នឹងហ្មងគាត់មានអាងហែលទឹកអញ្ចឹងយើងអាចហែលទឹកសមុទ្រឲ្យមកអាចហែលទឹកវិញក៏បានតែទេសភាពតាមផ្លូវអស់ទាស់ហ្មងណានេះខ្ញុំញ៉ាំ breakfast នៅកន្លែងគាត់គាត់មានតងមានអីអញ្ចឹងទៅ relax មិនបាច់ទៅដើរលេងណាជិះម៉ូតូដើរលេងណាក៏បានដែរគេងតែគេងតែនៅ resort ហ្នឹងហើយ relax នៅនឹងហែលទឹកនៅនឹងញ៉ាំអីនៅនឹងគឺមកចប់គាត់ក៏មានកំងមហូបកំងអីដែរគ្រាន់តែមើលគេហាត់ប្រាណនៅមាត់ឆ្នេរហ្នឹងក៏ relax យកទៅណាមអស់ដែរហើយមួយទៀតកុំភ្លេចជួយគ្រប់គ្រងអាជីវករក្នុងស្រុកយើងផងលក់ផ្លែឈើនេះខ្ជូតណាចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯង bye bye.